猫の手ครูดังคลูนหายสู่รบกวนตักชมพลายปรามในครูบาดนาสมโตสมัญญาจนมือแน่จุดជាស្រ័យផងលោកខ្ញុំត្រូវការពិនិត្យជីពចររបស់អ្នកជំងឺបន្តិចបានកូនកូនខ្ញុំអ្នកគ្រប់ពេលនេះអ្នកគ្រូពេទ្យអ្នកគ្រូនោះជាកូនរបស់ខ្ញុំមែនទេខ្ញុំលើសម្លេងកូនរបស់ខ្ញុំយកមកនេះគេប្រហែលជាឃ្លានហើយអ្នកគ្រូពេទ្យយកកូនខ្ញុំមកឲ្យខ្ញុំតិចបានណាអ្នកគ្រូពេទ្យណានេះលោកនៅមិនទាន់ប្រាប់ដំណឹងរឿងកូនទៅឲ្យអ្នកជំងឺដឹងទីមែនទេដំណឹងអីដំណឹងរឿងអីខ្ញុំមិនត្រូវការដឹងអីទាំងអស់ខ្ញុំចង់រកកូនរបស់ខ្ញុំខ្ញុំលើគេយំគេឃ្លានហើយចូលគេមកឲ្យខ្ញុំបានណាអ្នកគ្រូពេទ្យខ្ញុំចង់យកកូនរបស់ខ្ញុំខ្ញុំលើកូនខ្ញុំយំខ្ញុំត្រូវការឲ្យគេបាយណាអ្នកគ្រូពេទ្យខ្ញុំសុំបងហេតុអីបានជាមិនយកកូនមកឲ្យខ្ញុំអ្នកទាំងអស់គ្នាមិនអាណិតក្មេងទេមែនទេឲ្យខ្ញុំយកកូនរបស់ខ្ញុំមកណាខ្ញុំទៅយកខ្លួនឯងក៏បានខ្ញុំថាអ្នកនាងខ្វល់ចិត្តឲ្យស្ងប់សិនទេណាអ្នកគ្រូកុំអាក្រោកអីអ្នកនាងអ្នកនាងខ្វល់ចិត្តឲ្យស្ងប់ទៅអ្នកនាងកុំអាដាក់ដេកដែរលោកចិនអ្នកណាហេតុអីលោកមកចាប់ខ្ញុំលោកគ្មានសិទ្ធិអីមកចាប់ខ្ញុំទេខ្ញុំតែមកកូនរបស់ខ្ញុំអ្នកនាងអ្នកនាងគួរតែធ្វើចិត្តឲ្យស្ងប់សិនទៅណាឲ្យស្ងប់យ៉ាងម៉េចកូនខ្ញុំចាំរំពងពេចបន្ទប់គ្រប់គ្នាមិនលឺទេមែនទេអ្នកគ្រូមិនដែលមានកូនអ្នកគ្រូមិនយល់ពីអារម្មណ៍ថាសំឡេងកូនយំឃ្លានគឺវាពិបាកប៉ុណ្ណាទេខ្ញុំជឿចាប់ខ្លាំងណាស់ឡើងខ្ញុំទៅខ្ញុំទៅដល់កូនរបស់ខ្ញុំនេះអ្នកនាងគួរចិត្តស្ងប់សិនណាអ្នកនាងខ្ញុំស្ងប់មិនបានទេខ្ញុំត្រូវកូនរបស់ខ្ញុំអ្នកនាងកូនរបស់អ្នកនាងបានស្លាប់បាត់ហើយខ្ញុំត្រូវកូនរបស់ខ្ញុំអ្នកគ្រូលែងខ្ញុំ
លែងតែអ្នកនាងកូននាងកុំចឹងឯងកូនកូនឯណាកូនអ្នកណាយកកូនខ្ញុំទៅណាអ្នកណាយកកូនខ្ញុំទៅណាកូនណាបាក់លើសំឡេងកូនជុំណាកូនកំពូនមកឯណាកូនកុំយកអារម្មណ៍មកលេងសើចបែបនេះចាប់ចាំរកមកបោកកូនអ្នកគូអ្នកបាយកូនអ្នកគ្រូកាន់ចិត្តតែមិនកូនអ្នកគ្រូទៅបានទុកហើយអត់ទេអត់ទេអត់ទេយកកូនខ្ញុំឲ្យខ្ញុំវិញមកតើអ្នកណាយកកូនរបស់ខ្ញុំអ្នកគ្រូទុករំតាំងកូនបារម្ភវិញមកកុំចាក់អារម្មណ៍មកបលែងសាច់បែបនេះណាកូនកូនម៉ាកូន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 ខ្ញុំកូនអាយ៉ាអាយ៉ាកូនខ្ញុំកូនកូនខ្ញុំបាក់ទ្វារកូនបាក់ទ្វារបាក់ទ្វារខ្ញុំបាក់ទ្វារកូនខ្ញុំកូនកូនកូនខ្ញុំកូនអ្នកគ្រូអាយកូនយកកូនខ្ញុំទៅដាក់តាមតំណែងកូនខ្ញុំកូនកូនខ្ញុំកូនហេតុអីកូនធ្វើដាក់កូនខ្ញុំបែបនេះមិនកូនខ្ញុំមកដល់តែកូនខ្ញុំមកកូនមិនសូវស្ងប់សោះចេះតែមានអារម្មណ៍ថាដូចជាមានរឿងចាំមិនដឹងទេអូនគេមិនស្ងប់រឿងនេះហ่ะទីនេះស្អាតនៅទីនេះពូក៏ទុនចំណែកអាកាសធាតុវិញមិនបាញ់និយាយទេអូនមិនមែនមានន័យសំដៅទៅលើរឿងហ្នឹងទេតែអូនឮសំឡេងទូរស័ព្ទរបស់បងរស់រហូតអូននេះណាខ្លាចក្រែងមានរឿងអីសំខាន់លោកបរមីអូនថាបងរិទ្ធនេះគួរតែខលទៅបរមីវិញទេណាបងបានប្រាប់គេហើយថាបងមកខាត់ដើម្បីមើលដីគេក៏ដឹងតែបរមីមិនដាច់ខលមកច្រើនដងបែបនេះទេណាមួយបរមីគេគ្រប់ខែទៀតតិចលោកទោះបីបងរិទ្ធប្រាប់គេថាបងទៅខេតតែគេខំមករហូតបែបនេះហើ
បងរឹកមិនព្រមលើថែមទាំងមិនខលត្រឡប់ទៅវិញអូនថាមិនល្អទេម្យ៉ាងអូនក៏មិនបាននៅភ្នំពេញទៀតប្រយ័ត្នតែរឿងរបស់ពូជើងបែកការពូជើងនឹងសួយធំមិនខានទេអូនថាបងរឹកនឹងទេទៅបរមីបន្តិចដែរយ៉ាងណាអូនក៏បានស្ងប់ចិត្តដែរអលូបរមីបងរ៉ាត់បងឃើញអូនទេមរោបងច្រានដងបងមិនបានលឺអលូបរមីបងរ៉ាត់នៅទីនេះហើយក៏អូនជួបងរ៉ាត់មករកអូនមកណាអលូបរមីអលូបរមីបរមីអូនកាត់អីណាមិនក៏អូនជួបខ្លាំងម្ល៉េះកូនចាញ់បាក់បងរ៉ាកូនចាញ់កូនចាញ់ណាបងរ៉ាកូនជីកូនយើកាត់អីកូនយើកាត់អីហេតុអីបានអូនយំខ្លាំងបែបនេះកូនចាញ់បាក់ប្រាប់ថាស្លាប់ហើយណាបងរ៉ាថាម៉េចកូនយើងស្លាប់ហើយអង្គុយពាក់បែបនេះប្រហែលម៉ោងទៀតទេម៉ោងច្រើនហើយណាបងបងមិនហ៊ានទៅវិញទេឬអ្នកកាត់ឡើងមកពីបងបើបងនៅផ្ទះបរមីក៏មិនជួបរឿងបែបនេះដែរ
បងរិតកុំធ្វើបែបហ្នឹងណាបងរិតសម្លាញ់ចិត្តវាហ៊ូហើយណាបងរិតមកអង្គុយស្ដាយក៏គ្មានបានអីមកវិញដែរអូនមិនមែនមិនពិបាកចិត្តទេណាអូនគ្រាន់តែចង់មានន័យថារឿងវាកាត់ឡើងទៅហើយយើងមានតែបន្តកែខៃវាជាជាងសួរសំណួរដែលមិនធ្វើឲ្យអ្វីអ្វីនឹងគ្រប់យ៉ាងវាប្រសាឡើងវិញបងរិតបងរិតសម្លឹងមុខអូនណាសម្លឹងអាចោគ្រប់យ៉ាងជាព្រមលិខិតមិនមែនជាកំហុសរបស់បងមិនមែនជាកំហុសរបស់បងរមៃហើយមិនមែនកំហុសអ្នកណាទាំងអស់យើងដើរមកឆ្ងាយហួសផ្លូវបត់ដែលអាចនឹងបកក្រោយបានយើងត្រូវតែដើរឲ្យដល់គោលដៅណាបងរិតណាបងរិតជាអូនណាអញ្ចឹងតោះពួកយើងទៅរកបរមីបាទខ្ញុំថានាងគួរតកាត់ចិត្តពីកូនរបស់នាងទៅហើយត្រូវញ៉ាំបបរសិនទៅណាកុំមករវល់ជាមួយខ្ញុំរឿងកូនគឺជារឿងរបស់ខ្ញុំកុំមកពាក់ព័ន្ធខ្ញុំដឹងថាខ្ញុំមិនពាក់ព័ន្ធតែនាងពីនេះខ្សោយខ្លាំងណាស់បានញ៉ាំទីដែលនាងប្រកាសជាឈឺម្នាក់ទៀតជាមខានទីចាំបើខ្ញុំឈឺវាយ៉ាងម៉េចលោកចាំមករញ៉េរញ៉ៃជាមួយនឹងខ្ញុំបានទេខ្ញុំធុញខ្លាំងណាស់ចាញ់ទេលោកឆាប់ចាញ់ទេខ្ញុំចង់នៅម្នាក់ឯងខ្ញុំមិនដាច់ចិត្តទៅចោលនាងទៅគ្មានសាច់ញាតិអ្នកនាងនៅទីនេះតម្នាក់ឯងបើខ្ញុំទៅចោលហើយនាងឈឺតើគិតធ្វើយ៉ាងម៉េចទៅមិនក៏ថាខ្ញុំគ្មានសាច់ញាតិខ្ញុំមានប្តីខ្ញុំមានម៉ាត់បន្តិចទៀតពួកគេនឹងមកដល់ហើយលោកតែគឺតែជាអ្នកដតីលោកជាអ្នកដតីលោកជាអ្នកណាហេតុអីចូលមកទីនេះបានដល់របៀបណាខ្ញុំចាំបានថាខ្ញុំមិនដាស្គាល់លោកខ្ញុំមិនដាស្គាល់លោកពីមុនមកទេលោកមកទីនេះធ្វើអីឬក៏លោកកូនខ្ញុំតែជាបែបនេះគឺដោយសារតែលោកមែនទេអត់ទេអត់ទេកូនកូនអត់ទេអត់ទេអត់ទេអ្នកគ្រូបែនយកកូនរបស់ខ្ញុំទៅណាកូនខ្ញុំបែបនេះគឺដោយសារតែលោកមែនទេអ្នកគ្រូបែនលោកយកកូនខ្ញុំទៅលាក់អត់ទេអត់ទេលោកយកកូនខ្ញុំទៅលាក់មែនទេអ្នកគ្រូបែនអ្នកគ្រូបែនអ្នកគ្រូបែនអ្នកជប់អ្នកគ្រូបែនអ
កូនអ្នកគ្រូបាទកូនខ្ញុំនៅណាអ្នកគ្រូបាទកូនខ្ញុំឃើញកូនខ្ញុំទេអ្នកគ្រូបាទកូនកូនខ្ញុំណែណែណែនាងឈួតទេកូនខ្ញុំទេណាកូនហើយចេញទៅខ្ញុំកូនខ្ញុំទេកូនខ្ញុំទេណែនាងអើយកូនកូនខ្ញុំកូនកូនខ្ញុំណែណាកូននេះមានខែកូនខ្ញុំទេអត់ទៀតខែកូនខ្ញុំទេខ្ញុំមិនស្គាល់ទេអើកូនខ្ញុំបាញ់មកលែងខ្ញុំមកខ្ញុំត្រូវកូនខ្ញុំអ្នកគ្រូស្ងប់ចិត្តសំថឹងអើកូនខ្ញុំបាញ់មកអ្នកណាចកូនខ្ញុំទៅកូនខ្ញុំពេលខ្លះពិភពលោកនេះហាក់ដូចជាលីសាយពេកហើយជាមួយមនុស្សល្អមនុស្សល្អតែទៅជួបរឿងអាក្រក់ហើយមនុស្សអាក្រក់តែទៅជួបរឿងល្អទៅវិញហេតុនេះហើយពេលខ្លះមនុស្សចង់ធ្វើអាក្រក់ខ្លះដើម្បីរស់ឲ្យបានយូរទៅជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់ទៅខំថាអ្នកគ្រូនឹងហើយឆ្លងរឿងនេះទៅបានខ្ញុំនឹងថាអ្នកគ្រូជាមនុស្សស្រីដែលពូកែអ្នកគ្រូពិតជាអាចចុកឈ្មោះអ្វីអ្វីគ្រប់យ៉ាងបានទោះបីជាអ្នកគ្រូគ្មានអានៅក្នុងពេលនេះតែអ្នកគ្រូមានខ្ញុំខ្ញុំជាកូនសិស្សដែលតាំងតែស្រឡាញ់អ្នកគ្រូរហូតមកឆាប់ជាណាអ្នកគ្រូពួកយើងកុំទៅបានទេបងរ៉ាត់បងមានន័យថាម៉េចណឹងនេះបរមីប្រពន្ធរបស់កំពុងមានទុកណាបរមីកំពុងតែមានទុកនឹងហើយ
ទៅបងមិនចង់ចូលទៅលីនដាបងមានអារម្មណ៍ថាខុសខ្លាំងណាស់ចំពោះបរមីបងគ្មានមុខអីទៅជួបនាងទេបើបងគិតថាខ្លួនឯងធ្វើខុសអូនប្រកាសជាខុសជាងបងឆ្ងាញ់ណាស់មិនសម្លាញ់ចិត្តសម្រាប់ទៅហើយតែបែរជានាំប្តីរបស់គេទៅលំហែកាយនៅឯខេត្តទៅវិញបងមិនចង់មានន័យបែបនេះទេអញ្ចឹងបងចង់មានន័យបែបណាបងជាប្តីចំណែកអូនជាមិត្តរបស់បរមីទោះក្នុងកលៈទេសៈណាលក្ខណៈណាក៏ដោយក៏ពួកយើងត្រូវតែទៅជួយមើលការខុសត្រូវនាងដែរតែបងជីខ្ញុំថាបងមិនបាច់ថាមិនបាច់គិតច្រើនចំពោះរឿងដែលបានកាត់ឡើងនោះទេគ្រប់យ៉ាងមិនមែនជាកំហុសរបស់ពួកយើងទេរឿងរបស់បរមីទោះបីជាបងនៅទីនេះជាមួយនាងក៏នាងនៅតែបាត់បង់កូនទៅដែរវាគឺជាកំហុសរបស់ពេទ្យហើយបងមិនមែនជាពេទ្យឯណាតោះលីនដាពួកយើងមិនបាច់ចូលទៅទេពួកយើងគិតទៅរស់នៅឲ្យឆ្ងាយទៅតាមដែលយើងអាចធ្វើបានល្អទេបងមិនចង់មានអារម្មណ៍ថាខ្លួនឯងកំពុងតែធ្វើខុសអូនយល់ពីបងទេបងរ៉េតអូនយល់ថាបងពេលនេះកំពុងតែមានអារម្មណ៍ខុសតែរឿងបរមីដែលកំពុងឈឺនិងរឿងរបស់ពួកជើងមិនពាក់ព័ន្ធគ្នាទេបងក៏ដឹងថាអូនមិនអាចលែងលះជាមួយនឹងប្តីរបស់អូនបានទេរឿងនេះបងក៏ដឹងដែរមែនទេលីនដាអូនពិតជាមិនបានស្រឡាញ់បងមែនទេបងរ៉េតសម្លឹងមើលមកអូនឲ្យចំមកមើលឲ្យចំភ្នែកអូនបងនឹងឃើញថាបងសំខាន់ចំពោះអូនប៉ុណ្ណាបងអូនស្រឡាញ់បងហើយបងក៏ស្រឡាញ់អូនហាត់អីក៏ពួកយើងមិនព្រមលែងលះពីពួកគេហើយរៀបការជាមួយគ្នាទៅពួកយើងនឹងរៀបការជាមួយគ្នាជាអូនចោះណាតែមិនមែនពេលនេះទេពេលនេះយើងត្រូវតែធ្វើទូនីតិជាប្រពន្ធល្អជាប្តីល្អសិនបងយល់ទេកុំធ្វើបែបនេះអីណាពូជើងដើរមកឆ្ងាយហើយយើងមិនអាចធ្វើរឿងនេះឲ្យចប់ពេលកណ្ដាលទីបែបនេះទេបងរិតជឿអូនណាថ្ងៃណាមួយថ្ងៃដែលអូនមានអារម្មណ៍ថាពូជើងពិតជារួចរាល់អូននឹងបញ្ចប់គ្រប់យ៉ាងហើយពូជើងនឹងបានរស់នៅជាមួយគ្នាហើយអូននិយាយនេះជាការពិតមែនទេឬមួយក៏អូននេះធ្លាប់កុហកបងបានចឹងជាងចូលទៅក្នុងតែបរមីកំពុងចាំប្តីឲ្យទៅមើលថែណា
ពេលនេះខ្ញុំបាត់បង់កូនហើយជុំឲ្យខ្លាំងមកជុំឲ្យខ្លាំងខ្លាំងមកណានេះយល់ចិត្តឯងនេះដឹងថាអារម្មណ៍ឯងពេលនេះគឺវាពិបាកបែបណាគ្នាពិតជាមិនបានការពិតមែនណាលីនដាគ្រាន់តែជីវិតកូនតូចសោះក៏បង្កើតមិនបានគ្នាខកចិត្តខ្លាំងណាស់ក៏មិនទោសខ្លួនឯងអីណាមិនមែនជាកំហុសរបស់ឯងទេគេមិនចង់នៅទៅគេទៅឯងយល់ទេចុះឯណាបងនៅទីនេះមិនអីទេណាវាមិនជាកំហុសរបស់អូនទេដោយដែលលីនដាថាម្ដាយបែបណាដែលហ៊ានលើកដៃសម្លាប់កូនខ្លួនឯងនោះអូនព្យាយាមល្អបំផុតហើយណាចាត់ទុកថាពួកយើងគ្មានវាសនានៅជាមួយគេចុះចុះហេតុអីបានជាលីនដាដឹងគ្នាចាំបានថាគ្នាមិនបានប្រាប់លីនដាពីរឿងនេះទេអូគឺបង្រិតអ្នកខលប្រាប់គ្នាទៅគ្នាដឹងគ្នាក៏ຕົកចោលការងារហើយក៏មករកអញតែម្ដងគ្នាសោកស្ដាយខ្លាំងណាស់ដែលបានលឺដំណឹងបែបនេះស្ដាយណាស់ដែលគ្នារវល់នេះជាកំហុសរបស់គ្នាហើយគ្នាក៏ដឹងថាឯងគ្រប់ខែដែរតែគ្នាសុំទោសពិតមែនណាគ្នារវល់ខ្លាំងពេកមិនមែនជាកំហុសរបស់ឯងទេណាកុំនិយាយបែបនេះអីតែគ្នាអ្នកកូនគ្នាខ្លាំងណាប៉ុន្មានថ្ងៃនេះគ្នាលើសំឡេងកូនគ្នាចុះរហូតចាត់ទុកថាគេកាត់មកដើម្បីបំពេញបុណ្យទៅចុះណាកុំគិតច្រើនពេកអីណាបរមីគ្នាបារម្ភពីសុខភាពរបស់ឯងខ្លាំងណាស់គ្នាខ្លាចឯងទាស់ណាកុំគិតអីច្រើនពេកល្អក្រាន់បានលីបស្អាតមិនចាញ់ហាង brand ធំធំទេអញ្ចឹងហើយបានពេលខ្លះយើងខ្ជិលចំណាយពេលអ្នកស្រីជាមនុស្សស្អាតរស់នៅក៏សុខស្រួលស្រាប់ទោះបីជាលាបឬក៏មិនលាបក៏អ្នកស្រីរបស់ខ្ញុំនៅតែស្អាតស្រាប់ដែរចា៎អឺកាត់មកមានមាត់ម្នាក់មួយដូចគ្នាបើគ្រប់គ្នាប្រើមាត់បានល្អដូចជាឯងនេះប្រកាសជាមិនខ្វះអីស៊ីទេចាខ្ញុំនៅជាមួយលោកស្រីយូគឺកាត់តាមលោកស្រីនឹងហើយចាអាល្អហើយអញ្ចឹងដែលកាត់តាមយើងនោះណែច្បាស់ជាងយើងឲ្យស្រួលស្រួលទៅអូយនាងនេះនិយាយមិនតាន់រួចពីមាត់ផងអញនេះច្បាស់ខ្លាំងអញ្ចឹងខូចសាច់យើងអស់ហើយអូចាលោកស្រីមកពីលោកស្រីនៅមិនស្ងៀមតែនាងខ្ញុំពិបាកចំណាយ
យើងជាមនុស្សថ្លៃថ្នូរជាមនុស្សខ្ពង់ខ្ពស់តែយើងមិនធ្វើរឿងដែលមនុស្សថ្នាក់ទាបតែតែធ្វើនោះទេតើយើងលើកលែងទោសឲ្យអញម្ដងចុះចង់តាណាក៏ទៅទៅចាអរគុណលោកស្រីខ្ញុំទៅផ្ទះបាយសិនហើយចាទៅចង់តាណាក៏ទៅទៅអូយអេកូនពេជ្រហើយកូនទៅមកពីណាហ្នឹងខ្ញុំទៅតាមមកពីកាលហ្នឹងណាម៉ាក់កូនអង្គុយចុះមកម៉ាក់មានការចង់និយាយជាមួយកូនបាទគឺមានរឿងអីតាម៉ាក់គឺរឿងរបស់លីសាមិនបានជាកូនទុកគេចោលនៅពលានយន្តហើយមិនព្រមទៅទទួលគេគឺរវល់ការងារហ្នឹងហើយម៉ាក់លីសាគេប្រកាសជាដឹងថាកូនរវល់គេមកបានទីមែនទេរវល់ការងាររហូតភ្លេចសង្សារអញ្ចឹងហ៎ហើយនេះការងារអីបានជារវល់ដាច់បាយដាច់ទឹកដាច់យប់បែបនេះហ៎កូនគឺពិបាកប្រាប់ណាស់ម៉ាក់ការងារកូនទោះបីជាកូនបញ្យល់ម៉ាក់ក៏ម៉ាក់ពិបាកនឹងយល់ដែរគឺការងារស្រីពូធំរបស់ឯងនឹងមែនទេហាប់ពេចនេះណាកូនដូចជាធ្វើខ្លួនមិនសមរម្យទេណាកូនពីមុនណាម៉ាក់មិនថាទេតែពេលនេះលីសាគេត្រឡប់មកស្រុកយើងវិញហើយកូនធ្វើខ្លួនប្រដេបដាបែបនេះមិនបានទៀតទេណាពេចគ្រាន់តែជួនមនុស្សពោះធំកំពុងស្ទះផ្លូវហើយទៅសម្រាប់កូននៅពេទ្យកូនគិតថាវាមិនមែនជារឿងប្រដេបប្រាស់ទេម៉ាក់បាទអាលីសាដឹងខ្ញុំក៏គិតថាអាលីសាក៏មិនខឹងដែរនេះឯងមិនគិតទេថាលីសាគេអាចនឹងគិតទៅដល់រឿងអីផ្សេងណាហើយលីសាគេក៏អាចគិតថាស្រីពោះធំនោះអាចជាប្រពន្ធលួចលាក់របស់ឯងផងក៏មិនដឹងរឿងអីអាលីសាគេប្រចាំនោះម៉ាលីសាគេស៊ីវិល័យបែបនេះខ្ញុំគិតថារឿងអញ្ចឹងនាមមិនគិតនោះទេស៊ីវិល័យឬមិនស៊ីវិល័យវាមិនពាក់ព័ន្ធអីនឹងគ្នាទេណាកូនហើយម៉ាក់នេះក៏មិនខ្វល់ទេថាស្រីម្នាក់នោះជាអ្នកណាតែម៉ាក់ផ្ដាំឯងឲ្យហើយបាទថាលីសាណាជាស្រីតែម្នាក់គត់អ្នកគ្រូដឹងទេថាពេលវេលា10ឆ្នាំកន្លងមកខ្ញុំប្រាប់ពេលវេលាសម្រាប់អ្នកគ្រូបាទខ្ញុំតាមរោគអ្នកគ្រូខ្ញុំមិនដែលគិតថាវាជាពេលវេលាដ៏អត់ប្រយោជន៍ម្ដងណាឡើយបងនឹកអូនខ្លាំងចង់តែនេះជាចិន្តាយុទ្ធណាហើយមានកាមេរ៉ាទី